បាទនេះយើងប្រមើលត្រីឡើងបងត្រីឡើងនឹងគឺផុកអស់ហើយដល់ចាប់មួយស្ងោជ្រូកមកនោះហ្នឹងមួយធំហ្នឹងអានោះជោគ3 4ខាំហ្នឹងក្លាក់លោនេះឡើងជោបក្លាក់លោតែនេះផត់ដល់បាត់ហ្គឡូសញ្ញាជួយទៅខាងនេះធម្មជាតិបងប្អូនអ្នក